chỉ tu tới mình dương mình châu chất cà ri côn nhẹ được tây tây và tu chỉ cà ri côn không lấy sắp na cái đầu sầm núa xua tha ta dương mình châu chất cà ri côn không lấy sắp naหรือ có chiสลับปะของการที่คุณของในสถาปนาเพราะฉะนั้นយើងដឹងចេះអំពីរបៀបឬក៏សិល្បៈក្នុងការរីគុណណាម្នាក់ក្នុងនៃស្ថាបនាគេមិនខឹងយើងមិនគុំយើងបែរជាគេសប្បាយចិត្តនិងត្រេកអរនៅពេលដែលយើងរីគុណគេវិញដូច្នេះខ្ញុំចង់ឲ្យបងប្អូនចាប់ផ្ដើមយក tool មួយឧបករណ៍មួយទៅអនុវត្តអាចមាន2អញ្ចឹងបងប្អូនអាចជ្រើសមួយណាក៏ដោយដែលបងប្អូនយល់យល់ឬក៏ងាយស្រួលប្រើប្រាស់បងប្អូនអាចយកទៅប្រើក៏បានដែរទី1គឺឧបករណ៍ SBI មានន័យថា S សំដៅទៅលើ situation ខ្ញុំឧទាហរណ៍មួយក្នុងស្ថានភាពអតិថិជន complain ទៅកាន់បុគ្គលិកយើង S នឹងស្ថានភាពយើងអាចនិយាយថានៅវេលាម៉ោង3ម្សិលមិញនេះនៅពេលដែលកំពុងតែមានការទៅជែកវែកញែកជាមួយអតិថិជនអានេះបានន័យថាស្ថានភាពបែបហ្នឹង B behavior មានន័យថាអាកប្បកិរិយាឬក៏ទង្វើអ្នកបានកាត់ប្រសាសន៍អតិថិជន2ដងហើយបានបង្កើតនូវសម្លេងរីកធ្ងន់ដល់អតិថិជន reaction impact ផលប៉ះពាល់អតិថិជនស្ងាត់ខ្ញុំឃើញថាអតិថិជនគឺស្ងាត់ហើយគាត់ក៏បានទៅ complain ទៅកាន់ការិយាល័យរបស់យើងឃើញទេបងប្អូននេះគឺជាអ្វីដែលកើតឡើងចំពោះដៃគូយើងឬក៏ CEO យើងឬក៏ brand manager យើងអញ្ចឹងនេះគឺជាឧបករណ៍ SBI តែសំខាន់ផុតចុងចប់យើងចង់ feedback អីយើងចង់ឲ្យគាត់កែស្អីដល់យើងអាចនិយាយថាដូច្នេះពេលក្រោយពេលដែលអតិថិជននិយាយសូមកឹមកាត់ប្រសាសន៍គាត់ស្ដាប់គាត់ដោយយកចិត្តទុកដាក់ហើយកុំបង្កើតនូវសម្លេងរំខានគាត់នេះគឺជាអ្វីដែលអ្នកគួរធ្វើទី2គឺរូបមន្ត3ក្នុង1មានន័យថា1ក្នុង3បានតែ3 in 1មានន័យថាយើងនិយាយអំពីចំណុចល្អរបស់គេឲ្យបាន3និងចំណុចទី1ក្រោយនោះគឺនិយាយអំពីជាចំណុចដែលយើងចង់គេកែលម្អឧទាហរណ៍ថាយើងនិយាយពីចំណុចល្អ3របស់គាត់សិនដែលជារឿងពិតរបស់គាត់ឧទាហរណ៍ថាដំបូងទី1ឬទី1ខ្ញុំសូមសរសើរនៅរបៀបក្នុងការគារវកិច្ចនិងឆ្លើយតបជាមួយអតិថិជនយ៉ាងគួរសមបំផុត2អ្នកបានព្យាយាមស្ងប់ស្ងាត់គណៈពេលដែលពេលកាន់តែមមាញឹកកាន់តែខ្លាំងទី3នោះចំណេះដឹងតាក់ទងទៅនឹងការឆ្លើយតបតាក់ទងនឹងសេវាកម្មរបស់យើងគឺពិតជាខ្លាំងរហូតដល់អតិថិជនបានសរសើរទី3ដែលខ្ញុំគិតថាជារឿងដែលគួរកាត់សម្គាល់ឬក៏គួរកាត់អភិវឌ្ឍបន្ថែមនោះគឺគណៈពេលដែលអតិថិជននិយាយជាមួយយើងសូមកុំព្យាយាមកាត់គាត់មានន័យថាឲ្យគាត់និយាយចប់សិនទៅការដែលយើងកាត់គាត់ធ្វើឲ្យគាត់មានអារម្មណ៍មិនសប្បាយចិត្តហើយក៏យើងមិនអាចដឹងថាអ្វីដែលជាផលប៉ះពាល់ជាអ្វីដែលជាកង្វល់របស់គាត់ពិតប្រាកដចំពោះក្រុមហ៊ុនបាទអញ្ចឹងនេះគឺជាឧទាហរណ៍2ដែលខ្ញុំលើកឡើងពីអតិថិជន complain ដែលយើងអាចប្រើឧបករណ៍ទី1គឺ SBI និងឧបករណ៍ទី2នោះគឺ3 in 1ហើយមានឧទាហរណ៍ច្រើនដែលខ្ញុំបានដាក់ជូនលោកគ្រូក៏ដូចជាបងប្អូននៅក្នុងមេរៀនហើយខ្ញុំសង្ឃឹមថាបងប្អូនអាចអនុវត្តឬក៏យកវិធីសាស្ត្រនេះទៅ practice រយៈពេលដ៏ខ្លីបងប្អូននឹងឃើញអំពីអានុភាពនៃ tool ទាំងពីរនេះដូច្នេះការរីគុណនរណាម្នាក់មិនមែនជារឿងអាក្រក់នោះទេគឺគោលដៅសំខាន់គឺយើងចង់ឲ្យគេល្អប៉ុន្តែគេក៏ត្រូវការរបៀបឬក៏សិល្បៈដែលយើងរីគុណទៅកាន់គេឲ្យគេមានអារម្មណ៍សុខស្រួលឲ្យគេមានអារម្មណ៍កក់ក្ដៅពោលគឺសប្បាយចិត្តនៅអ្វីដែលយើងចង់រីគុណគេដើម្បីស្ថាបនាអរគុណច្រើន